ួរខ្ញុំឈ្មោះណៃសុវណ្ណរាខ្ញុំរៀនថ្នាក់ទី6កនៃបឋមសិក្សាចង្ក្រង់ដែលមានទីតាំងនៅភូមិចង្ក្រង់ឃុំចង្ក្រង់ស្រុកចិត្របុរីខេត្តក្រចេះឪខ្ញុំមានអាយុ13ឆ្នាំឪពុកម្ដាយរបស់ខ្ញុំប្រកបមុខរបរកសិករខ្ញុំមានបងប្អូន3នាក់ខ្ញុំជាកូនទី1បច្ចុប្បន្នខ្ញុំរស់នៅជាមួយជីដូនជីតាជាសិស្សរៀនចប់ចំណាត់ថ្នាក់លេខ2មានសិស្សចំណោម20នាក់ខ្ញុំពិតជាចង់រៀនខ្លាំងណាស់ជាចុងក្រោយខ្ញុំសូមជូនពរឲ្យសពព្រះជនជប៉ុនទទួលបានសុខភាពល្អនិងមានសុភមង្គលក្នុងគ្រួសារខ្ញុំសូមប្តេជ្ញាចិត្តនិងខិតខំរៀនសូត្រឲ្យពូកែបីជួយខ្លួនខ្ញុំផ្ទាល់គ្រួសារនិងសង្គមជាតិសូមអរគុណ។